ត់ដំបងគាត់អត់មានកម្រងទិញ XL ទេគាត់កម្រងទិញ XL T បងណាប៉ុន្តែគាត់បានមើលវីដេអូខ្ញុំហើយគាត់ថាខុសគ្នាច្រើនដែរទោះទិញ XL T ក៏យកមកលេងអញ្ចឹងគាត់សម្រេចចិត្តទិញយក XL បងណាអញ្ចឹងមកដឹង XL 36,900 ដោយគាត់នេះលេងណាមានមួយ set អស់ហើយនិយាយទៅខ្វះតែជាក្រោបមួយមានទាំង smart key មានអីទាំងអស់អស់ត្រឹមតែ77,000ទេណាបងបានរូបរាងថ្មីស្អាតតនីថាជិះមកអមអស់ឡានរបស់ខ្ញុំនេះគឺ Forester XL ឆ្នាំ2024មកណាយកទៅគាត់យកចេញពីក្រុមហ៊ុនភ្លាមគឺមក CN តែម្ដងថ្ងៃនេះគឺគាត់យកមកពេលល្ងាចអញ្ចឹងគឺគាត់យកគ្រឿងច្រើនមែនតើអញ្ចឹងខ្ញុំសុំគាត់ចាំស្អែកចាំមកយកមកណាអញ្ចឹងក្រុមការងារនឹងធ្វើតាំងជប់នឹងជូនគាត់តែម្ដងអញ្ចឹងស្អែកគាត់អាចអញ្ជើញមកយកបានហើយតនីថាមកស្អាតតែម្ដងអញ្ចឹងថ្ងៃនេះឡានគាត់គឺលេងច្រើនមែនតើគាត់បានតាមដានផេកក្នុង Facebook ហើយអស់ហើយបងណាអញ្ចឹងគាត់ដឹងថាតើការដំឡើងរបៀបម៉ែកន្លងអីខ្លះអីខ្លះអញ្ចឹងណាអញ្ចឹងគាត់មកដោះក៏ដឹងហ្មងគាត់ថាគាត់យកឈុតតាមគំរូឡានមួយណាមួយណាអញ្ចឹងមានអញ្ចឹងទៀតណាបងដោយសារទូទៅគឺខ្ញុំប្រាប់ហ្មងសម្រាប់បងដែលចង់លេងបងអាចមើលជាគំរូក្នុងផេកដោយសារក្នុងផេកគឺឡើងច្រើនគ្រឿងមែនតើហើយឡើងខុសៗគ្នាអត់ស្រៀងគ្នាទេបងណាអញ្ចឹងបងអាចមើលទៅថាបងស្រឡាញ់គំរូមួយណាបងអាចសែនមកខ្ញុំខ្ញុំប្រាប់តម្លៃតាក់ទងជាមួយការឡើងអញ្ចឹងបងអាចជ្រើសរើសទៅស្រឡាញ់ឈុតណាយកឈុតមួយហ្នឹងបងណាអញ្ចឹងមើលចាក់ស្ដែងទៅគឺថ្ងៃនេះគាត់លេងគ្រឿងច្រើនមែនតើបងណាតាំងពីដើមកាទេដល់ចុងកាទេបងឡើងមួយឈុតនេះហើយគឺខ្ញុំធានាថាមកស្អាតតែម្ដងសំខាន់គឺមកឈុតគឺខ្ញុំតនីទាំងទឹកដៃទាំងផលិតផលបងណាផលិតផលគឺតនី 100% ជូនបងបងតែម្ដងផលិតផលច្បាស់លាស់បងណាអញ្ចឹងបោះនៅក្នុងឈុតនេះគឺមានបោះចិនបោះថៃនិងបោះស៊ីនលាយគ្នាតែម្ដងបងណាអញ្ចឹងចម្រោះចូលគ្នាទាំង3មុខហ្នឹងតែម្ដងប៉ុន្តែខ្ញុំតនីជូនបងណាសំបីផលិតផលចិនបោះខាងខ្ញុំក៏ខ្ញុំតនីជូនដែរដោយសារគឺខ្ញុំចម្រើសរបស់ល្អល្អជូនបងដូចគ្នាបងណាអញ្ចឹងថ្ងៃនេះគឺគ្រឿងច្រើនមែនតើអញ្ចឹងទី1គឺគាត់លេងតាក់ទងជាមួយនឹងការសដោអញ្ចឹងដូចខ្ញុំនិយាយចឹងសម្រាប់បងបងដែលគិតថាបងចង់លេងដូររបៀបកាង option ក៏បានកាង scintillator ក៏បានឬក៏យកកាងដៃសដោមកនេះថាយើងប្រើជាមួយនឹងកាង scintillator គាត់តែយើងបន្ថែមដៃសដោណាបានដូចគ្នាបងសេចក្ដីហើយគាត់បន្ថែមជាមួយពងសម្ងស៊ីធូពងសម្ងស៊ីធូនេះខ្ញុំតនីមកណាបងដឹងណាសម្រាប់ឡានគាត់គឺ Forester XL អញ្ចឹងម៉ាស៊ីនគឺថាក់បោ1បងណា single ថាក់បោអញ្ចឹងបើសិនជាបងចង់ឲ្យកម្លាំងម៉ាស៊ីនបងស្ទុះអែមជាងមុនបងអាចបន្ថែមជាកំប៉ុងសម្ងស៊ីធូខ្ញុំតនីហ្មងបងណាអញ្ចឹងបងចាក់ស្ដាយគឺខ្ញុំ GXL ដូចគ្នាអញ្ចឹងខ្ញុំតែហើយយាយបងដាក់តាពងសម្ងនេះមកគឺអែមហ្មងបងណាតនីជូនបាច់ប្រើ sport mode ក៏បានដែរថែមតាពងសម្ងនេះគឺម៉ាស៊ីនជន់បានមកអែមដូចគ្នាបងណាហើយក្នុងឈុតហ្នឹងគឺគាត់លេងច្រើនមែនតើអញ្ចឹងបងឃើញទេណាចាក់ស្ដាយគឺមានច្រើនមុខចឹងខ្ញុំនឹងរៀបរាប់ម្ដងមួយជូនបងប៉ុន្តែអ្វីដែលដើរតួពិសេសក្នុងឈុតនេះចឹងបងឃើញរាល់ដងគឺអត់សូវមានទេដោយសារអីតាក់ទងជាមួយនឹង smart key ដោយសារអវ៉ាន់ខ្ញុំពេលខ្លះចូលស្តុកមកអត់តមកណាប៉ុន្តែថ្ងៃនេះគឺចូលស្តុកមកអត់តសម្រាប់គាត់បងណាដោយសារគាត់បានប្រាប់មុនចឹងខ្ញុំនិយាយចឹងតាក់ទងមួយ smart key មួយតោះតាបងប្រាប់មុនដោយសារអីអវ៉ាន់គឺយើងអវ៉ាន់សេនមានច្រើនមុខណាបងបងឃើញយើងមានច្រើនមុខមែនតើចឹងគឺយើងត្រូវរៀបអវ៉ាន់សិនទី1គឺដកដោកចកោនេះកោចកោនឹងរាល់ដងបងកន្លែងបងគឺចុចណាបាននេះថាកាច់សាវកន្លែងហ្នឹងតែតែឥឡូវគេដោយកមកដាក់មួយប៊ូតុង start stop នេះវិញមកឃើញហ៎អញ្ចឹងគេដោប្រើប៊ូតុងនេះអញ្ចឹងដោអាហ្នឹងចេញដោច្រើនមែនតើដៃទ្វារក៏ដោដែរណាដៃទ្វារបងមកដល់ថ្ងៃគឺអត់មានឈីបទេណាបងអញ្ចឹងដៃទ្វារនេះគឺមានឈីបបានន័យថាពេលដែលយើងចុចទៅយើង lock and lock អីគឺយើងមិនដកសោចេញទេអញ្ចឹងគឺដំណើរការដោយ router va track XLT គឺដូចគ្នា 100% ដោយសារសំណុំនេះគឺតែមួយទេបងណាហើយសំខាន់គឺសោនៅក្នុងឈុតនេះគឺបងយកបជាបឆេះពីចង្អាយហ្មងក៏បានអញ្ចឹងថ្ងៃនេះគឺបងជ្រើសរើសយកសោ433អញ្ចឹងខ្ញុំនិយាយអញ្ចឹងណាសម្រាប់ប្រេកង់ខ្ញុំមាន2ជម្រើស433 868 902 3ជម្រើសបងណាបងយកមួយណាក៏បានដែរគ្រាន់ថាបើសិនជាបងយក433
រៀងធូថយតម្លៃបងណាអញ្ចឹងបងយក433ដូចគាត់ក៏បានអញ្ចឹងនេះពេលដែលដោគឺទៀមទាត្រូវដោដុំប្រេកង់ដែលមានប្រេកង់នេះបងអញ្ចឹងគាត់យក433ត្រូវដាក់ដុំប្រេកង់លេខ433ដូចគ្នា868ដាក់868 902ដាក់902ទៅតាមនឹងបងណាអញ្ចឹងមកឈុតនេះគឺតម្លៃ Smart Key Original តែម្ដងមកបញ្ជាក់ណាហើយតនីជូនបងបងតែម្ដងថាក្នុងការប្រើប្រាស់ណាហើយ Smart Key នេះគឺមានបញ្ជាបញ្ឆោតពីចង្ងាយហើយបើសិនយល់បងថាបងចង់បានបញ្ជាបញ្ឆោតចង្ងាយដាក់សោធម្មតាក៏បានដែរសេចក្ដីដាក់សោដោយបោះ XLT Valtrak ឬក៏ Raptor បានដូចគ្នាតែគ្រាន់ថាបើសិនយល់ថ្ងៃក្រោយបងចង់បាន Smart Key ដែលមានបញ្ជាបញ្ឆោតពីចង្ងាយត្រូវ add លុយបញ្ជាបញ្ឆោតចង្ងាយទៀតដូរសោថ្មីអញ្ចឹងណាអញ្ចឹងត្រូវអស់លុយ2ដងមកណាព្រោះតែបើសិនជាបងចង់អស់លុយ2ដងធ្វើតែគាត់អញ្ចឹងក្នុងឈុតនោះមកឃើញហើយមាន scoop លើតំបោមានបាំងសដៅមានកែវទឹកមានស៊ីផ្លេមានកាមេរ៉ាយ៉ាយក្រោយមានឡុកស៊ីនរ៉ាប់ទ័រមានបិទឈ្នាន់ស៊ីនរបស់រ៉ាប់ទ័រមានបិទឈ្នាន់របស់ថៃពីខាងក្រោយនេះបងណាអញ្ចឹងមកសេតមកឲ្យគាត់ឆ្លាញ់ជាមួយនឹង Time Spec Mazut អញ្ចឹងបងឆ្លាញ់ Mazut ក៏បានសាំងក៏បានបងណាគ្រាន់ថា Mazut បងទទួលបានស៊ីនទាំង3បើសិនជា Spec សាំងទី1ស៊ីនប៉ុន្តែអាសងខាងផ្ទៃហ្នឹងគឺបោះខ្មែរកាត់នៅស្រុកខ្មែរតែបើ3នេះគឺស៊ីនតែម្ដងហើយយើងបានបន្ថែមជាមួយនឹងបំលិចបលិចអាសរណាអាសរអលើលើ Raptor ផុសហ្នឹងស្អាតបាននេះថាដោយ Raptor អអញ្ចឹងណាបងហើយថ្ងៃនេះគឺដោយសារបងប្រុសគាត់ជ្រើសរើសយកកង់ស៊ីនមក Raptor អញ្ចឹងខ្ញុំនិយាយណាបងបងដែលជ្រើសរើសយកកង់ស៊ីនមក Raptor គឺទៀមទាត្រូវតែផាក់ថែមដុំលៀនមកណាដុំលៀននេះគឺខ្នាត50អមអមដូចខ្ញុំនិយាយអញ្ចឹងណា50ទៅ55អមអមគឺលៀនស្អាតប៉ុន្តែក្រៅពីហ្នឹងរៀងស្ទើបងណាអញ្ចឹងគឺ50អមអមនេះ Metal បងណា Material គឺ Metalផលិតផលរបស់ថៃបងហើយថ្ងៃនេះប្រឡាំងដាស់ប្លែកទៀតណាចង់មកឃើញឯឡានមុនគឺគាត់ប្រើប្រឡាំងដាស់នឹងដូចគ្នាប្រឡាំងដាស់នេះគឺខ្ញុំកំង Special ពីក្រុមហ៊ុន Option របស់ថៃឲ្យគេធ្វើមកឲ្យបលិចអសរ Raptor ចេញតែម្ដងណាអញ្ចឹងគឺខ្ញុំកំង Special តែម្ដងនិយាយទៅ CN គឺព្យាយាមមែនតើតតងជាមួយនឹងការធ្វើឲ្យប្លែកប្លែកឆ្នៃសម្រាប់បងបងអញ្ចឹងណាកុំឲ្យដដែលដដែលបងអញ្ចឹងសម្រាប់ Stop ជាមួយចង្កៀងគឺទូទៅដោយធម្មតារបស់ចិនដោតដោយដាក់អត់កែប្រព័ន្ធភ្លើងមកណាហើយសម្រាប់ឈុតនេះគឺគាត់ជ្រើសរើសយកឈុតស៊ីនច្រើនអញ្ចឹងបងដឹងណាឈុតស៊ីនច្រើនគឺមានលាយគ្នាបានន័យថាស៊ីនមកតាក់និងស៊ីនថ្មីអញ្ចឹងកាងមុខគឺស៊ីនបតាក់ដោះចេញពីលើឡានសម្រាប់សុំកង់មុខគឺស៊ីនថ្មីប្រអប់ហើយយើងមានតាមចាក់ស្ដែងអញ្ចឹងណាអវ៉ាន់យើងគឺលាយគ្នាក្នុងហ្នឹងប៉ុន្តែគ្រាន់តែចិនតិចតែស៊ីនច្រើននៅក្នុងហ្នឹងណាហើយតាក់តងជាមួយកង់ដូចខ្ញុំបង្ហាញបងពីមុនអញ្ចឹងគឺតាក់តងមួយកង់គឺគាត់ជ្រើសរើសកង់ Raptor បងចង់បានកង់ Raptor ក៏បានបងចង់បានសំបក BX Courier តែជាមួយយ៉ាន់ OC យ៉ាន់លេងរបៀបយ៉ាន់ឈួរយ៉ាន់អីក៏បានដែរដូចគ្នាបងណាគ្រាន់ថាតាមចិត្តបងស្រឡាញ់មួយណាយកមួយហ្នឹងគ្រាន់ថាបើសិនជាបងយក Raptor ទៀមទាប្រើដុំលៀនតែបងមកខ្លះគាត់ថាគាត់ចង់ប្រើដុំលៀននេះគាត់ចង់ប្រើយ៉ាន់ Offset ហ្មងគាត់អាចចង់ប្រើដុំលៀនព្រោះដុំលៀនពេលខ្លះខ្ញុំដូចខ្ញុំនិយាយអញ្ចឹងត្រូវការការថែទាំដូចគ្នាមិនមែនថាដាក់ដុំលៀនថាអត់ថែទាំណាត្រូវថែទាំហ្នឹងណាទោះដុំលៀននឹងល្អប៉ុណ្ណាក៏ដោយគឺយើងត្រូវការថែទាំហើយកង់នេះគឺបាន delay ខ្ពស់មែនតើបងណាបងឃើញឯងទំតចូលម្សិលមិញកូនចៅខ្ញុំក៏បាន review ណាអាទិត្យទី1ឆ្នាំ2024កង់ថ្មីជ្រឿងតែម្ដងណានិយាយទៅ 99% លើ 99% ហ្មងណានេះបងថ្មីមែនតើបងណាអញ្ចឹងមកឈុតនេះគឺតលាជូនហើយអញ្ចឹងខ្ញុំបញ្ជាក់ចឹងបងមកគិតថាអត់ចង់ប្រើដុំលៀនបងយ៉ាន់ offset តែបងចង់ប្រើដុំលៀនបងយកកង់ Raptor ស៊ីនទៅបងណាហើយស្ពតដូចទូទៅចឹងគឺបងយកចិនច្រើនស៊ីនច្រើនគឺប្រើស្ពតស៊ីនដូចគ្នា Airvan នេះគឺ Airvan ស៊ីនដូចគ្នាបងណាអញ្ចឹងមកឈុតនេះគឺមានគឺរឿងច្រើនមែនតើបងខ្ញុំតនីហើយឡានគាត់គាត់បន្ថែមជាមួយបិទពីមបិទ UV ហើយទី2គឺគាត់បន្ថែមជាមួយនឹងការដេសំពុកបោះ
ខាងសវិនអូតូទៀតបងណាអញ្ចឹងខ្ញុំនឹងធ្វើម៉ាសិតនេះឲ្យគាត់រួចរាល់ខ្ញុំនឹងបង្ហាញណាអញ្ចឹងបងឃើញហើយគឺខ្ញុំបានរៀបរាប់អស់ហើយតាក់ទងជាមួយអវ៉ាន់ដែលគាត់ដំឡើងអញ្ចឹងបងបងដែលដំឡើងបងមើលតើការរៀបរាប់អញ្ចឹងតិចទៀតនឹងចេញវីដេអូដែលដំឡើងរួចថាតើឈុតដែលខ្ញុំរៀបរាប់ហ្នឹងទៅលើឡានគាត់តើថ្លៃស្អាតប្រហែលណាខ្ញុំតានាដឹងតែពេញចិត្តតែម្ដងគាត់គឺក្រុមការខ្ញុំបានដំឡើងជូនគាត់រួចរាល់ហើយណាបងឃើញទេគឺស្អាតថ្លៃមែនតើសបីម្ចាស់ឡានណាបងណាគឺគាត់ថាពេញចិត្តមែនតើស្អាតខ្លាំងបងណាគាត់ថាឡានគាត់អ្វីដែលតឡើងថ្ងៃនេះគឺខ្វះតែមួយមុខទេគឺតិចកដោបងណាដោយសារតិចកដោគឺខ្ញុំអស់ stock អលីងតែម្ដងបងដោយសារបងបងគាត់គ្រប់ត្រច្រើនចឹងដាក់អស់លីងអញ្ចឹងមកឈុតគាត់នេះហ៎គឺស្អាតមែនតើបងណាអញ្ចឹងអ្វីដែលខ្ញុំបង្ហាញបងទី1មុនគេគឺសៅបងណាអញ្ចឹងទូទៅរដងគឺខ្ញុំមិនដែលបង្ហាញសៅដោយសារទូទៅខ្ញុំខ្លះក៏អត់តឡើងសៅណាមួយសៅខ្លះខ្ញុំអត់មាន stock ចឹងណាចឹងនេះបងសៅចាស់ណាអញ្ចឹងបើន័យថាសៅចាស់នេះគឺយើងបាយបាយសៅចាក់ឯងបងណាអញ្ចឹងលែងចាក់ខិកខុកខិកខុកអញ្ចឹងទៀតឯងអញ្ចឹងរដងមកឃើញហ្នឹងយើងចាក់ចឹងណាតែឥឡូវអត់ទេយើងមកប្រើប្រាស់ជាមួយ smart key ដែលមានប៊ូតុង 2x សម្រាប់បញ្ជាបច្ចេកទៀតហើយសៅនេះខ្ញុំតានាស៊ីន 100% បងណាខ្ញុំយកហាង CN មកតានាបងណាអញ្ចឹងយើងបាយបាយសៅចាក់យកមកប្រើ smart key lock unlock បងណានេះ lockអានឡុកអូខេរដងមានថែមតិចកដោអញ្ចឹងឡុកអានឡុកយកមើលតិចកដោឥឡូវហ្នឹងគឺដោយសារខ្ញុំអស់ស្តុកហ្នឹងណាអញ្ចឹងឥឡូវខ្ញុំហាញទៅមើលប្រឆេះពីចង្ងាយនេះបងឃើញទេនិយាយទៅគឺខ្ញុំតានាជូនបងណាអញ្ចឹងបងបងទិញពីខាង CN គឺខ្ញុំតានាដូចគាត់អញ្ចឹងបងណាគឺគាត់ទុកចិត្តខ្លាំងមែនតើបងដោយសារគាត់នៅខេត្តទេបងណាគាត់នៅខាងកោះកុងអញ្ចឹងគឺគាត់មើលតែតាមផេកអត់មានឆាតទេច្រើនទេឆាតតែសួរថាអវ៉ាន់មានអត់ថ្ងៃនេះគេគាត់មកអញ្ចឹងគាត់មកមែនបងណាហើយឥឡូវតម្លើងរួចគឺខ្ញុំទទួលបានមួយស្នាមញញឹមទី2គឺគាត់ថាពេញចិត្តមែនតើស្អាតខ្លាំងបងណាអញ្ចឹងពីមុខគឺប្លែកត្រង់ថាគាត់លេងរបៀបដាក់ប្លង់ដាស់បោះ option ដែលអសរ៉ាប់ទ័រចាកាច់ប្លែកមួយយ៉ាងណាហើយបើសិនជាបងចង់ប្លែកជាងហ្នឹងបងអាចធ្វើដូចខ្ញុំ red edition ប៉ុន្តែគាត់ថាគាត់រៀងចាស់ហើយគាត់ថាអត់ទេដូចស្ទីលពេកអញ្ចឹងណាអញ្ចឹងបងលេងតាមចិត្តលេងតាមអ្វីដែលបងស្រឡាញ់បងណាគ្រាន់ថាឈុតគាត់នេះគឺគាត់យកចិនអស់យកស៊ីនច្រើនអញ្ចឹងខាងមុខក៏ស៊ីនស៊ុំកង់ក៏ស៊ីនអញ្ចឹងណាអញ្ចឹងមានលាយក្នុងហ្នឹងមានស៊ីនមានចិនតាមនឹងចាក់ស្ដែងតែម្ដងណាហើយតែងពីខាងស៊ីនបងមិនបារម្ភទេផលិតផលច្បាស់មួយមួយជូនបងបងតែម្ដងណាអញ្ចឹងនេះបងបងឃើញពេលរបស់ជីពេលថ្ងៃគឺលោតអសរស៊ីសងខាងដូចគេអត់ចាញ់រ៉ាប់ទ័រទេបងណាជីប្រជះគឺរ៉ាប់ទ័រ 100% តែម្ដងព្រោះឯប៉ាន់ណានេះគឺគប់ពីដូចអស៊ីនចឹងបងបងឃើញចាក់ស្ដែងថ្ងៃហើយខាងលើនេះគឺយើងមានស៊ុំកាមេរ៉ាប៉ុន្តែគឺយើងឆ្នៃបិទកុំឲ្យចំហអីមកស្អាតជូនបងបងតែម្ដងណាអញ្ចឹងខាង CN គឺព្យាយាមមែនតើតាក់ទងជាមួយនឹងការដំឡើងរៀបចំមួយឈុតជូនបងណាអញ្ចឹងបងមើលចាក់ស្ដែងទៅឡានគាត់នេះគឺក្រុមការងារបានរៀបចំស្អាតមែនតើហើយនៅខាងលើដបវិញគឺយើងមានស្គប់មកគូណាស្គូមកគូនេះគឺយើងដាក់មកសម្រាប់ឯគេបងដឹងហើយគឺដាក់មកឲ្យដូចរ៉ាប់ទ័របងណាអញ្ចឹងយើងបិទបន្ថែមយើងអត់មានកែឆ្នៃរបៀបចោះអីទេគឺបិទទេណាហើយអញ្ចឹងសុំកង់ខាងមុខបងឃើញចាក់ស្ដែងហើយគឺពណ៌ស៊ីនរ៉ាប់ទ័រគឺពណ៌នេះបងណាអញ្ចឹងគឺអានេះឈុតស៊ីនតែម្ដងសុំកង់នេះគឺស៊ីនថ្មីកាំងនេះគឺស៊ីនមកតាក់កន្លែង sensor នេះគឺយើងធ្វើមកគឺមិនបាច់ឲ្យបងចាយលុយទិញ sensor បន្ថែមឬក៏អីអត់ទេគឺក្រុមការងារឆ្នៃហ្មងធ្វើឲ្យដូច sensor អញ្ចឹងបងណាហើយសម្រាប់កង់គឺគាត់ជ្រើសរើសយកសំបកជាមួយនឹងយ៉ាន sin raptor តែម្ដងអញ្ចឹងសាច់ចិត្តបងចង់យកយ៉ាន offset ឬក៏បានអីក៏បានហើយយ៉ាននេះគឺទៀមទាត្រូវថែថែដំលៀនបងណាអញ្ចឹងទូទៅញ៉ារចូលមកហាងគឺខ្ញុំតែងតែប្រាប់ហ្មងការប្រើប្រាស់បើសិនជាបងយកកង់ raptor ត្រូវថែដំលៀនតើបងពេញចិត្តនឹងប្រើដំលៀនអត់បងត្រូវដឹងថាយើងត្រូវថែតមដូចគ្នាបងណាអញ្ចឹងបើបងក៏ថាបងអត់មានពេលទេបងខ្លាចភ្លេចបងអាចជ្រើសរើសយកសំបកស៊ីនរ៉ាប់ទ័រជាមួយនឹងយ៉ាន offset យ៉ាន់លៀនយ៉ាន់អីចឹងណាយ៉ាន់ថៃយ៉ាន់អាមេរិកអីមានទាំងអស់បងណាអញ្ចឹងប៉ុណ្្នេះគឺលៀនស្អាតមែនតើបងឃើញចាក់ស្ដែងណាលៀន 50mm បងណា
ខ្នាតស្តង់ដារលៀនបរិស្ថាន50 55ហ្នឹងគឺស្អាតមែនតើបងណាតែបើលៀនតិចជាងហ្នឹងគឺខ្ញុំអាចនិយាយបានថាស្ទើរបាទសម្រាប់ខ្ញុំអ្នកលួណាដោយសារខ្ញុំនៅជាមួយនឹងឡានច្រើនអញ្ចឹងបងដឹងហើយការលេងគឺ CNC មែនតើលេងមែនលក្ខណៈភ្លាវឯណាបងលេងធ្វើម៉េចឲ្យចូលឈុតគេត្រូវឈុតសុបសុបយកតែម្ដងបងណាអញ្ចឹងមកមើលចាក់ស្រែងទៅគឺស្អាតមែនតើបងមកជុំនេះអញ្ចឹងនិយាយទៅយើងឈុតនេះគឺខ្ញុំពិតជាសែនមែនតើដោយសារអត់មានតិចក្តៅបងណាបើមានតិចក្តៅមកឈុតទៀតគឺពេញសាច់តែម្ដងមកហើយសម្រាប់ឈ្នាន់គឺគាត់ជ្រើសរើសយកឈ្នាន់របស់ Raptor បងណាអញ្ចឹងឈ្នាន់ Raptor នេះគឺរបស់ចិននេះបងប៉ុន្តែមួមមែនតើហើយឈ្នាន់នេះគឺធ្វើស្អាតហ្នឹងបងធូរថ្លៃហើយស្អាតហើយមួមទៀតទេយើងទៅគឺតលាអញ្ចឹងបងឃើញចាក់ស្ដែងណាឥឡូវសៅនៅចង្កេះខ្ញុំនេះអញ្ចឹងនេះបងដៃជ្រៀកគេឃើញហ៎ Smart Key គេដូរហើយណាអញ្ចឹងយើងចង់ Lock នេះ Lock បាត់ហើយបងឃើញ Unlock បងលឺនេះបងឃើញអញ្ចឹងដំណើរការ Lock Unlock គឺមួយអែមជូនបងៗតែម្ដងណាដៃស្វាមកឈុតនេះគឺដាក់មកខ្ញុំបញ្ជាក់ណា Smart Key ខាងខ្ញុំមិន Smart Key ចិននេះណាដោយសារមានហាងមួយចំនួនដែរតាក់ទងមក Smart Key ចិនចេះតែនិយាយចេះនិយាយចុះណាអញ្ចឹងភ្ញៀវក៏ចេះគិតដែរបងភ្ញៀវមួយមួយគាត់ចំណាយលុយមិនតិចទេបងអញ្ចឹងគាត់ចេះគិតក្នុងការពិចារណាថាមួយរបស់ចិនមួយរបស់សេនតម្លៃគឺគុណគូកងគ្នាតាមហ្នឹងឯងបងសម័យនេះគឺភ្ញៀវចេះចេះមែនតើបងណាអញ្ចឹងបើព្យាយាមនិយាយតាក់ទងជាមួយ Smart Key ទេបងណាអញ្ចឹងបងបងលក់ចិនលក់ចិនតើតែសម្រាប់ខាង CN គឺលក់សេនជូនបងបងហ្នឹងតែម្ដងណាអញ្ចឹងសម្រាប់សុំកងខាងក្រោយគឺពណ៌ដាសេនចុះពណ៌ប្រផេះណាមានបត់ភ្លីទៅមុខហើយសំខាន់គឺបត់ស្កតទេណាបងណាគឺយកមានដូរធំមកយើងដូរធំគឺយើងចាំបាច់ត្រូវថាចង់បានសុំកង់ដាច់កັບចូលកັບអីចឹងតែមិនបាច់កັບចូលបងដាសាយើងអត់តម្រូវត្រូវដូរធំដូរអីទេអញ្ចឹងបងបានឃើញឡានគាត់របស់ XL 24អញ្ចឹងបងដឹងណា XL 24កន្លែងនេះគឺចដាលអញ្ចឹងបងចង់ដូរចឹងក៏បានដែរបងចង់ដូរចឹងដាក់របៀបបិទចិត្តចេះក៏បានបងចង់យកចដាលក៏បានណា CN គឺមានជំរើសជូនបងអញ្ចឹងសម្រាប់គាត់គាត់ថាគាត់ចង់លេដោយ Raptor ហ្មងចឹងបានន័យថាគាត់នឹងគឺចង់បានលក្ខណៈថាបិទឲ្យចិត្តចឹងខ្ញុំក៏ឲ្យក្រុមការងារខ្ញុំផ្លាស់ប្ដូរបងណាចុះបងចង់ផ្លាស់ប្ដូរក៏បានបងចង់ដាក់ចដាក៏បានស្រេចចិត្តបងណាតាមការស្រឡាញ់តើបងមិនចាក់ស្ដែងទៅដូចគ្នាដាក់ចដាក៏បានមិនដាក់ក៏បានគឺអែមមួយយ៉ាងម្នាក់ឯណាបងហើយសម្រាប់ខាងនេះគឺតាក់ទងជាមួយនឹងstock ខាងក្រោយគឺ version ថ្មីដូចខ្ញុំនិយាយចឹងក្រុមហ៊ុននេះខ្ញុំអាចនិយាយបានថាខ្ញុំលក់ច្រើនឈុតណាទី1អត់ងាយដាច់ភ្លើងទី2គឺភ្លើងភ្លឺល្អទី3គឺអត់ជំរាបទឹកសាច់ស្អាតនិយាយទៅគឺម៉ែអែមតែម្ដងណាហើយសំខាន់ភ្លើងដល់គៀននិយាយទៅបើជីកនៅក្រៅវិញឃើញស្អាតជាងក្នុងទូសាប់ទៀតបងណាខ្ញុំតលាហើយតែមនេះគឺគាត់ស្រឡាញ់តែមស្ពេចម៉ាសូតម៉ាសូតគឺមានតែម3ស៊ីនទាំង3សងខាងសងខាងហើយនិងខាងក្រោយស៊ីនទាំង3បងណាហើយកន្លែងនេះគឺយើងពន្លិចដោយអសអក្រហមមកណាដូចជា Raptor អចឹងណានិយាយទៅគឺស្អាតមែនតែនបងណាចឹងខ្ញុំនិយាយចឹងនៅ CN ព្យាយាមធ្វើមិនបើស្អាតជូនបងហើយកន្លែងនេះក៏ក្រុមការងារធ្វើការបិទខ្មៅជូនគាត់ដូចគ្នាបងណានេះបងឃើញហ៎បិទផ្ទៃខ្មៅមកស្អាតឲ្យគាត់តែម្ដងមកហើយតាក់ទងជាមួយកាំងខាងក្រោយគឺបងបងចង់ដូរកាំង Raptor ក៏បានបងចង់ដូរលេងកាំងដៃក៏បានស្រេចចិត្តបងគិតថាបងអត់ចង់ទេបងស្ដាយកាំងសេនបងលេងដូចគាត់ថែមដៃស្ដោងដាក់ពងសម្ាងមកបងឃើញជាក់ស្ដែងហ៎គឺដូចកាំងយើងចង់បានថាមាន Raptor ណាហ៎មានស្ដោងលៀនចេញមកអញ្ចឹងបងដឹងតាក់ទងជាមួយនឹងឡានណាបើសិនជា Raptor សេនគឺគេមានស្ដោងប៉ោងប៉ោងលៀនចេញមកដូចគ្នាអញ្ចឹងគឺ LWN V2 នេះគឺធ្វើមកតម្រូវចឹងតែម្ដងណាអញ្ចឹងហើយកន្លែងចពុយនេះបងចង់ដាស់ចឹងក៏បានចឹងណាហើយពងសមា C2 ខ្ញុំអាចនិយាយបានថាខ្ញុំតនាមផលិតផលសិប្បកម្មនៅថៃនេះទេបង C2 នេះខ្ញុំលក់ដាច់ចាបងហើយសំខាន់សលេងវិញគឺញាក់សាច់ឲ្យបងតែម្ដងមកណាYeah.
នេះបងបងឃើញចាក់ស្ដាយណាពងសំងនេះបងទឹមតែដាក់ថ្មីថ្មីក្តៅក្តៅណាអញ្ចឹងបានន័យថាបើយើងគិតចាក់ស្ដាយគឺសំបុកអត់តាន់ឆេះល្អប្រហែលទេអញ្ចឹងតិចទៀតពេលដែលសំបុកឆេះល្អហត់តាអែមបងណាហើយដូចណានគាត់ចឹងបើដឹងហើយម៉ាស៊ីនគឺ single tap bowl អញ្ចឹងថែមតែពងសំងទៀតគឺស្ទុះល្អមែនតើអញ្ចឹងខ្ញុំតានាជូនបងបងក្នុងការប្រើប្រាស់តែម្ដងមកណាពងសំងនេះມັນសឹមតែស្អាតឬសំឡេងទី2គឺជួយកម្លាំងម៉ាស៊ីនឲ្យស្ទុះជាងមុនបានមកអែមតែម្ដងមកណាអញ្ចឹងបងមើលផ្ទៃខាងចំហៀងខាងនេះក៏ស្អាតដូចគ្នាមកណាអញ្ចឹងក្នុងកញ្ចប់នេះគឺគាត់មានធ្វើការដេរសំពុះមួយឈុតពី Seven Auto មកណាអញ្ចឹងបងបងដែលចង់ដេរសំពុះបងអាចមក CN Man ដែលដាក់ទាំងកញ្ចប់ចឹងមកស្រួលបាទហើយចាញ់ទៅផ្ទះដូចគាត់នៅខាងកកងហើយខ្ញុំចាញ់ទៅផ្ទះខ្លួនមកណាអញ្ចឹងខាងក្រោយនេះគឺមាន Next Generation Raptor បងណាញាក់សាច់តែម្ដងដាក់មកពេញសាច់ស្អាតហើយខាងមុខគឺយើងប្រើជាមួយនឹង Ford Performance នេះ Ford Performance បងឃើញហើយ Ford Performance នេះគឺស៊ីនរបស់ Raptor តែម្ដងមកណាអញ្ចឹងសម្រាប់ដេសំពុះខាងមុខនេះបងឃើញចាក់ស្ដែងអញ្ចឹងក្នុងកញ្ចប់ហ្នឹងបងឃើញចាក់ស្ដែងហ្នឹងណាគឺមានទាំងកាមេរ៉ាយ៉ាយក្រោយនេះបងមានតកាមេរ៉ាយ៉ាយក្រោយទៀតណាហើយនេះបងឃើញហ៎ឥឡូវយើងបាយបាយណាកាលមុនគឺកន្លែងនេះគឺចាក់សាកាច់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 ឥឡូវអត់ទេគឺយើងប្រើចំណុចប៊ូតុង Smart Key តែម្ដងមកណាអញ្ចឹងគឺខ្ញុំតានាជូន PCN តែម្ដងបងទិញពីខាងខ្ញុំបងមិនបារម្ភទេអញ្ចឹងកន្លែងនេះគឺបងឃើញយើងដូកនឹងចឹងដើម្បីដាក់ប៊ូតុង Stop Stop Start Stop បងណានិយាយទៅដាក់មួយ set មកហើយអញ្ចឹងក្នុងកញ្ចប់នេះគឺនេះបងពេលយ៉ាយក្រោយគឺមានកាមេរ៉ាអង្គទៀតណានិយាយទៅមកសិននេះគឺស្អាតមែនតើហើយក្រុមការងារក៏បានបើកតាក់តងជាមួយនឹង Sport Mode ដែរណាបងចង់ឲ្យស្ទុះដាក់ជីងដាក់មកជន់រាវរាវហ្មងដាក់ Sport ណាប៉ុន្តែគាត់ខ្ញុំបច្ចៈណាបងថានតពងសំងនឹងបាច់ប្រើ Sport ក៏បានដែរខ្ញុំតនីឲ្យបងហ្មងដែរសារខ្ញុំចាក់ស្ដែងតែខ្លួនឯងមកណាអញ្ចឹងណាបើតង Start Stop អត់ចាំបាច់ជន់ប្រាំងដើម្បីបន្លត់ទេណាបងគឺដកសិនយើងនេះបន្លត់បាត់ឃើញហ៎បន្លត់ប្រឆេះគឺមកអែមតែម្ដងចឹងខ្ញុំនិយាយយ៉ាងខ្ញុំតែនិយាយបងបងណាទិញពីខាងខ្ញុំបងមិនបារម្ភទេផលិតផលគឺច្បាស់មួយមួយហើយក្នុងកញ្ចប់ហ្នឹងគឺមានស្ប្លេទេបងណាស្ប្លេឃើញហ៎បងស្ប្លេប៉ែតប៉ែតដឹងតែជីហ្មងណាស្ប្លេនេះគឺលឺល្អមែនតើចឹងនេះឥឡូវបើសិនជាបងចេញពីឡានយើងអត់ប្រើសោទេបាននេះយើងធ្វើម៉េចយើងធ្វើចាអីបងឃើញឡុកបាត់ហើយណាអញ្ចឹងមកមើលចាក់ស្ដែងគឺយើងបើកទ្វារខាងក្រោយនេះចាញ់ហីបងឃើញជាប់អញ្ចឹងយើងចង់អាន់ឡុកបងមានអីបាក់នេះលោកដៃចូលមកនេះបងឃើញហើយបើកទ្វារចេញមកឃើញហីអញ្ចឹងអានេះគឺ Smart Key Sync ដំណើរការប្រព័ន្ធ Sync ទាំងអស់តែម្ដងមកណាអញ្ចឹងមកកញ្ចប់ដែលគាត់លេងនេះបងឃើញចាក់ស្ដែងដែលខ្ញុំបង្ហាញតាំងពីដើមវីដេអូថាគាត់លេងអីគេខ្លះបន្ថែមអីគេខ្លះអញ្ចឹងណាអញ្ចឹងបានរៀបរាប់អស់ហើយតាំងពីដើមរហូតបង្ហាញចុងបញ្ចប់ដំណើរការអញ្ចឹងខ្ញុំចង់បញ្ជាក់ណាសម្រាប់ឡានគាត់ក៏ដបងគាត់អត់មានកម្រងទិញ XL ទេគាត់កម្រងទិញ XLT បងណាប៉ុន្តែគាត់បានមើលវីដេអូខ្ញុំហើយគាត់ថាខុសគ្នាច្រើនដែរទោះទិញ XLT ក៏យកមកលេងអញ្ចឹងគាត់សម្រេចចិត្តទិញយក XL បងណាអញ្ចឹងមកដឹង XL 36,900 ដោយគាត់នេះលេងណាមានមួយ set អស់ហើយនិយាយទៅខ្វះតែជាក្តោបមួយមានទាំង Smart Key មានអីទាំងអស់អស់ត្រឹមតែ77,000ទេណាបងបានរូបរាងថ្មីស្អាតតនីថាជីមកអែមហើយអត់ជីវាថាជីមកហាប់ណែនជូនបងបងតែម្ដងបងអញ្ចឹងបងបងដែលមានចងល់ចង់សួយលំអិតណាបងអាចឆាប់ចូលពេកឬក៏លេខទូរស័ព្ទក្នុងពេកបងអរគុណច្រើនបងជំរាបលា